ខ្ញុំ និយាយពីបទពិសោធន៍របស់ខ្ញុំ ដែលជាអ្នកផលិតវីដេអូចពាក់ធនាគាររុំកោះរហូតដល់ឥឡូវ បាទ ដំបូងឡើយគឺខ្ញុំអត់ចេះកាត់តវីដេអូទេ គឺខ្ញុំរៀនតាម YouTube ហើយខ្ញុំក៏អត់ចេះកាមេរ៉ាដែរ ខ្ញុំក៏មើលទៅអ្នកផលិតវីដេអូដែលល្បីៗគេប្រើកាមេរ៉ា ល្អល្អថតរូបបានស្អាតគេប្រើកុំព្យូទ័រសម្រាប់អេឌីតវីដេឤធ្វើឲ្យខ្ញុំចង់បានរបស់ទាំងអស់ហ្នឹងខ្ញុំគិតថាពេលដែលខ្ញុំបានរបស់ទាំងអស់ហ្នឹងគឺខ្ញុំអាចផលិតវីដេអូស្អាតធ្វើឲ្យអ្នកមើលបានច្រើនខ្លាចជាមនុស្សល្បីដូចគេនៅក្នុង Facebook ក្នុង បរទេសទាំងនៅក្នុងស្រុកខ្មែរគឺខ្ញុំគិតអញ្ចឹងគិតទៅខ្ញុំពិតជាមនុស្សល្ងង់ល្ងង់ណា ល្ងង់គិតតែវារឿងស្រួលស្រួលស្រួលអត់ដែលគិតពីផលលំបាកទេ អញ្ចឹងទៅខ្ញុំក៏ហក់ទៅខ្ចីធនាគារមកទិញរបស់ទាំងអស់នេះ ដូចជាកាមេរ៉ា មៃក្រូហ្វូន កុំព្យូទ័រ ទិញកុំព្យូទ័រ laptop ហើយទិញ monitor អាធំ 27 អ៊ីង ទៀត ទិញរបស់របរតាមមកសប ដើម្បីធ្វើ YouTube ចង់បញ្ចប់ខ្ញុំបរាជ័យដដែល ប៉ុន្តែ ការផលិតវីដេអូគឺយើងត្រូវការ កាមេរ៉ា ត្រូវការរបស់ល្អល្អ ដើម្បីផលិតវីដេអូ ប៉ុន្តែនោះជាជំហានបន្តទេ ខ្ញុំចង់ចែករំលែកថាខ្ញុំពិតជាបានគិតខុស តាំងពីដំបូងឡើយ អញ្ចឹងហើយខ្ញុំចង់សៀបបទពិសោធន៍សម្រាប់ បងប្អូន អ្នកក្រោយក្រោយ ដែលបងប្អូន ចង់ក្លាយជាអ្នកផលិតវីដេអូ ជា Content Creator ក្តី ជា MMO ក្តី ខ្ញុំមិនលើកទឹកចិត្តឲ្យបងប្អូន ដើរកន្លងមកខ្ញុំទេ គឺគ្មានលុយទេ ធ្វើការពេញម៉ោង កាលនោះគឺខ្ញុំធ្វើការ ពេញម៉ោង ហើយខ្ញុំគិតថាថ្ងៃទំនេរពីការងារគឺខ្ញុំផលិតវីដេអូ ដើម្បីក្លាយជា Content Creator YouTube ដល់ល្បី ចង់បញ្ចប់ពាក្យធនាគារវិញក៏ដល់ឥឡូវ ដើម្បីចាប់ផ្ដើមក្លាយជា Content Creator ខ្ញុំ ណែនាំឲ្យអ្នកដែលចង់ចាប់ផ្ដើមទាំងអស់គឺ ចាប់ផ្ដើមពីអ្វីដែលខ្លួនមាន យើងមានទូរស័ព្ទ យើងប្រើទូរស័ព្ទទៅ អ្វីដែលយើងត្រូវការ ខ្ញុំគិតថា Microphone ហើយនិង Tripod ពីរនឹងជាតម្រូវការអញ្ចឹងបងប្អូនអាចផលិតវីដេអូដោយប្រើទូរស័ព្ទដៃហើយtripod microphone ត្រឹមនឹងទៅកុំធ្វើដូចខ្ញុំខ្លាចជាមនុស្សបរាជ័យដែលគួរឲ្យខ្មាស់គេបំផុតប៉ុន្តែហេតុអ្វីក៏ខ្ញុំនៅតែផលិតវីដេអូរហូតដល់ឥឡូវទោះបីតែខ្ញុំជាជនបរាជ័យនេះជាអ្វីដែលខ្ញុំចូលចិត្តទោះបីតែខ្ញុំមិនអាចជោគជ័យក្នុងវិស័យនេះប៉ុន្តែខ្ញុំនៅតែធ្វើ អ្វីដែលយើងចូលចិត្តអ្វីដែលយើងស្រឡាញ់អញ្ចឹងយើងនៅតែបន្តធ្វើរហូតជួបគ្នានៅវីដេអូក្រោយសង្ឃឹមថាវីដេអូនេះអាចចែកជាបទពិសោធន៍សម្រាប់បងប្អូនអ្នកដែលចង់ក្លាយជា Content Creator ថ្មីៗបាទអរគុណច្រើន